ត្តមានយើងខ្ញុំទាំងពីរអ្នកសូមលំអងកាយគ្រប់និងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានដំណឹងអ្នកស្រុករបស់ធានអឹមបានបើមានជួបព្រមទស្សនិកជនសារជាថ្មីម្ដងទៀតហើយបន្ទាប់ពីយើងសម្រាប់ថ្ងៃចុងសប្ដាហ៍ចា៎ហើយថ្ងៃនេះគឺជាថ្ងៃច័ន្ទទី17ខែតុលាឆ្នាំ2016 17ហើយណាចា៎អឺសើមិញចេញភាសាចា៎ហើយមើលទៅខាងបងបងខាងបរោះបរោះហ្នឹងណាមិនទេរីរីក៏គាត់ញឹមខាងបរោះបរោះគាត់សប្បាយចិត្តដែរព្រោះចេញភាសាតាមទំនៀមទម្លាប់របស់ដូនតាបុរាណណាគឺគេចាប់ផ្ដើមស្ដីតដឹងចាប់ផ្ដើមកាយពួកឯងខ្ចោលចិត្តបក់ពីយើងផងបាទខែលងាចង់បានភួយសាច់ចាហើយស្អីហ្នឹងមិនទៅតើណាចាតើណាតើណាបាទហើយបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកក៏សប្បាយចិត្តនឹងកម្មវិធីពិធីបន្តបន្ទាប់កាលណាមានពិធីក៏មានកម្មវិធីចាឥឡូវនេះគឺកឋិនរដូវកឋិនផងហើយចុងរដូវកឋិនគឺមានរយៈពេល1ខែចាបាទ1ខែគឺចាប់ពីថ្ងៃ1រោចហ្នឹងទៅរហូតដល់ថ្ងៃពេញបោបាទថ្ងៃពេញបោខែកដឹកហ្នឹងគឺជារដូវកាលនៃពិធីបុណ្យកឋិនទានចាកឋិនហើយឥឡូវហ្នឹងបណ្ដាខេត្តមួយចំនួនក៏មានអមទូកដែរលោកជាគាត់មានពិធីជាគេហៅថាសោមទូកចាបាទនៅអ្នកនៅសៀមរាបនិងប្រទេសមិញជ័យគាត់ទៅហៅថាហាត់ទូកចាបាទយើងហៅសោមនៅខាងនោះគេហៅថាហាត់ទូកបណ្ណាំងគ្នាហ្នឹងណាអញ្ចឹងទៅមានភាពសុបាយក្នុងភូមិក្នុងឃុំរបស់គាត់ព្រោះទឹកមិនទាន់ស្រកមកទេចាបាទទឹកមិនទាន់ស្រកទេនៅកន្លែងខ្លះហ្នឹងក៏កំពុងតែភ្លៀងក៏ជន់លិចនៅឡើយហើយនៅតំបន់មួយចំនួនរៀងស្រកខ្លះហើយតែក៏ឡើងវិញធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានទឹកនៅក្នុងស្ទឹងក្នុងបឹងក្នុងដៃទន្លេរបស់គាត់ក៏រៀបចំពិធីបណ្ណាំងទូកបណ្ណាំងទូកម៉ាស៊ីនអីចឹងទៅសុបាយក្នុងភូមិដែរហើយនៅក្នុងចុងខែនោះតទៅទៀតនោះរយៈពេល3ថ្ងៃណាដល់ចិត្តក្នុងថ្ងៃពេញបោឯណោះគឺមានពិធីព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែបាទដែលបងប្អូនប្រជាពលរដ្ឋតែងតែចាំស្ដាប់ឈ្មោះទូកដែលស្័យធ្លាប់ណាដាក់វិសុខមកស្ដាប់អូមានទូកអីណាបារមីអីចឹងច្រើនណាបាទបងប្អូនក៏សប្បាយយ៉ាងទៅហើយនៅតាមភូមិឃុំផ្សេងផ្សេងមានដាក់បាសដាក់អីរំអកអំបុកអីណាចាជាពិសេសនៅតាមបណ្ដាវត្តនៅតាមទីជនបទឬខេត្តអីគឺមានអកអំបុកណាម៉ោង12អីតែប្រទីបគឺអកអំបុកពី11អីគេសប្បាយមកគេលោកជាតិបាទហើយដល់ឡែកបើនិយាយអំពីពិធីពុទ្ធសាសនាដ៏មានន័យមួយដែលពុទ្ធបរិស័ទយើងមិនអាចខានបានគ្រប់វត្តអារាមនោះគឺពិធីបុណ្យកឋិនទានចាបាទកឋិនទានដែលក្នុងប្រទេសកម្ពុជាមានជាង4000វត្តអញ្ចឹងគ្រប់វត្តគឺធ្វើមានរយៈពេលតែ1ឆ្នាំម្ដងទេមិនអាចបាន2ដងទេគឺថាឆ្នាំនេះសុបាយដាក់កឋិន2ដងអត់ទេគឺមានតែម្ដងហើយនៃអត្តន័យនៃពិធីបុណ្យកឋិនទាននេះបើនិយាយជាភាសាសាមញ្ញយើងមិននិយាយជាភាសាពុទ្ធសាសនាទេគឺជាពិធីមួយដែលរៀបចំជារង្វាន់កាដូណានិយាយជាភាសាមនុស្សយើងធម្មតាមិននិយាយជាភាសាពុទ្ធនិយាយធម៌បាលីទេគឺជាពិធីមួយដើម្បីជូនការលើកទឹកចិត្តទៅដល់ប្រសង់ដែលគង់ចាំព្រះវស្សាអស់កាលត្រីមាសរយៈពេល3ខែអញ្ចឹងពេលចប់ពិធីនឹងទៅអស់កាល3ខែនឹងទៅគឺព្រះអង្គទ្រង់កាន់នៅព្រះវស្សាមិនអាចមុនទៅណាបានទេអញ្ចឹងរាល់ស្បង់ជីវោឬក៏បាតឬចានស្រាក់ឬរបស់របរអ្វីដែលជាគ្រឿងសម្រាប់បម្រើដល់ព្រះសង្ឃនោះគឺចាស់ហើយអញ្ចឹងចាស់គឺមានបងប្អូនពុទ្ធបរិស័ទលោករៀបចំនៅតាំងពីស្បង់ជីវោតាំងពីចានស្រាក់តាំងពីបាតតាំងរបស់របរអីសម្រាប់ប្រគេនដល់ព្រះសង្ឃប្រគេនដល់ព្រះសង្ឃវានៅឧទ្ទិសនៅបុណ្យកុសលនឹងជូនដល់បុព្វការីជនអីយ៉ាងដែរបាទនេះជាវិធីមួយហើយសប្បាយរីករាយមានលោកសញ្ញាំមានទីមោងអីរួមតាមផ្លូវអញ្ចឹងណាសប្បាយទេតាដែលស្អីស្លាប់រត់ដោយសារទីមោងធ្លាប់ចាពីក្មេងអូមុខនេះគឺបានទីរត់ហើយនិយាយពីរត់ទៅកាលនោះដូចនៅក្មេងយុមិនមិនឆ្នាំនេះពីខួបឯងចាពីវាឆ្នាំហ្នឹងគឺរត់ហ្នឹងហើយខ្ញុំឃើញដល់ស្អីរត់ឲ្យមានអាវទេកាលនៅក្មេងនោះមានណាគាត់ក្បីតាភូមិហ៎អរគុណណាស់ហើយសូមចូលទៅរឿងនឹងបន្តិចចុះពួកបែកបងប្អូនជីវរដ្ឋរយៈពេល 3-4 ថ្ងៃហើយរឿងនឹកដែរអញ្ចឹងមុនទៅដល់កម្មវិធីរបស់យើងមានព័ត៌មានច្រើនណាស់រឿងស្អីចាឥឡូវនេះមានដូចជាព័ត៌មានដំណឹងពាក់ព័ន្ធនឹងលោកយាយព្រឿងដែលជាឈ្មោះឈើដ៏ល្បីនៅឯខេត្តតំបន់ឯសានណាចាត្រូវបានបញ្ជូនមកគុំខ្លួននៅឯទីភ្នំពេញហើយរងចាំសាក្រោឧបទ្រងចាំនៅ
sau nhà ca và sau là đồng bộ địa chỉ phòng bình hào rừng xây thì nó cứ bẹp bòn từ nâng mà chai mà xong tôi vừa chọn mà chai thì mà đó tạm bây giờ hai số nọ là vừa chọn pro riêng xuống sẽ đáp à chân tới ta khăm mà nút tay mình chắc mình từ từ khó tay ta dạng ná rung chạm tạm đàn mình tới tiền tại bên ít sùng ăn nhạt chút đẹp và thông cảm thì tay sân bạn KP Construction មានជំនាញតបតែងទាំងក្នុងនិងក្រៅអគារមានដំណាំងផ្ទះបាយទាន់សម័យពីតម្លៃសមរម្យដល់កម្រិតស្តង់ដា KFA My Foundation Appraisal OGB Media សមាគមមរណៈសង្គ្រោះថៃជីអាស៊ីវៀងណុនលូក្រណាត់វៀងណុននិងរចនាតបតែងដល់គេហដ្ឋានសកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ការងារ SCS សន្តិសុខល្អបំផុតដែលលោកអ្នកទុកចិត្ត IDP Education AC មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលចាដូចដែលយើងបានជំរាបជូនអំបញ្ញមិញអញ្ចឹងថាយើងចេញភាសាហើយហើយមានវិធីច្រើនដែលកំពុងតែកើតជាបន្តបន្តបាទនិយាយទៅក្នុងចន្លោះខែ11 12នេះចាគឺបងប្អូនជាប្រវត្តិផ្សេងបានធ្វើការទីសុបាយសុបាយណាបាទគឺជារដូវមួយសុបាយបន្ទាប់ពីកថាទៅចូលទៅដល់អំទូកអំទូកចប់ទៅត្រីមុននូអែលចាបុនអែលចប់ទៅឆ្លងឆ្នាំសកលឆ្នាំសកលហើយចូលទៅដល់មីងមីងអញ្ចឹងទៅច្រើនណាស់តាចាតោះខាងស្អីមានអីបងតាពិធីបុនចេញព្រះវស្សាប្រណាំងទូកនិងអំបុកសំពះព្រះខែពិធីប្រណាំងទូកឆ្នាំនេះគឺជាការរៀបចំឡើងដោយគណៈកម្មាធិការរៀបចំពិធីប្រណាំងទូកគឺមិនខុសពីឆ្នាំមុនៗឡើយដោយប្រព្រឹត្តឡើងត្រូវនៅថ្ងៃចេញព្រះវស្សាគឺ15 16កើតខែអាសត់ដែលផ្សារភ្ជាប់ទៅតាមទំនៀមទម្លាប់ជាប្រពៃណីជាតិនិងវប្បធម៌ដែលបងប្អូនជាប្រវត្តិទូទាំងប្រទេសបានដឹងទូយ៉ាងក្នុងខេត្តកណ្ដាលបានប្រារព្ធឡើងជាប្រចាំឆ្នាំនិងជាប្រពៃណីជាតិដោយរដ្ឋបាលខេត្តបានរៀបចំឡើងជារៀងរាល់ឆ្នាំក្រោមអធិបតីភាពសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ធ្វើឡើងនៅឯទន្លេបាសាក់សួនច្បារក្រុងតាខ្មៅខេត្តកណ្ដាលព្រមទាំងវត្តមានពីសំណាក់ឯកឧត្តមលោកអង្ញាលោកជំទាវលោកស្រីភ្ញៀវជាតិអន្តរជាតិនិងភ្ញៀវកិត្តិយសរួមទាំងមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋក្នុងពិធីចេញព្រះវស្សានេះការរៀបចំពិធីប្រណាំងទូកប្រចាំឆ្នាំនេះដើម្បីរំលឹកអំពីគំរូវីរភាពដ៏អង់អាចក្លាហានរបស់កងទ័ពជើងទឹករបស់បព្វបរខ្មែរនិងបង្ហាញពីការសាមគ្គីភាពមិត្តភាពដ៏អង់អាចអង្គភាពស្ថាប័ននានានិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឲ្យមានស្មារតីភពផលចូលរួមចំណែកលើកស្ទួយរក្សានៅវប្បធម៌ប្រពៃណីជាតិដូនតារបស់ខ្មែរយើងតាំងពីបរមកាលតរៀងមកម្យ៉ាងវិញទៀតដើម្បីបង្កភាពសប្បាយរីករាយជូនទៅដល់បងប្អូនប្រជាពលរដ្ឋគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានបង្កើតពិធីប្រណាំងទូកទូទាំងខេត្តដើម្បីជ្រើសរើសទូកដែលជាប់ចំណាត់ថ្នាក់ទៅចូលរួមប្រណាំងនៅឯរាជធានីភ្នំពេញក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអបុកនាពេលខាងមុខនេះផងដែរដែលនៅថ្ងៃដដែលនោះផងដែរនៅខេត្តបាត់ដំបងក្នុងបរិវេណក្រុងបាត់ដំបងដែរគឺជាការរៀបចំលើកទី16ដែលគណៈកម្មាធិការរៀបចំពិធីប្រណាំងទូកបានរៀបចំមិនខុសពីឆ្នាំមុនៗក្រោមអធិបតីភាពឯកឧត្តមច័ន្ទសុផលអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងមានឯកឧត្តមលោកអង្ញាលោកជំទាវលោកស្រីភ្ញៀវជាតិអន្តរជាតិនិងភ្ញៀវកិត្តិយសបងប្អូនប្រជាពលរដ្ឋបានចូលរួមក្នុងពិធីចេញព្រះវស្សានិងប្រណាំងទូកនេះចា៎បាទជាប្រពៃណីដូនតាជាមុនដបងគេថាធ្វើតតគ្នាចាមុនដបងជាងទៅធ្វើតគ្នាមកខ្លាយទៅជាបើខ្លាយទៅជាទម្លាប់កាលណាធ្វើតគ្នាខ្លាយជាទម្លាប់ដំណាក់កាលចប់ពីទម្លាប់មកខ្លាយទៅជាប្រពៃណីបាទនេះធ្វើតគ្នាមកដល់ខ្លាយជាប្រពៃណីខ្លាយទៅជាវប្បធម៌ចានៅវប្បធម៌គឺសារព្រោះបន្តឲ្យកូនចៅក្រោយអញ្ចឹងដំណាក់កាលដល់ពេលនេះវាខ្លាយទៅជាវប្បធម៌ខ្លាយទៅជាប្រពៃណីខ្លាយជាទំនៀមទម្លាប់របស់យើងទៅហើយតាំងពីដូនតាមកបាទអញ្ចឹងគឺថាបើតាមខ្ញុំដឹងនៅប្រវត្តិនៃការអុំទូកនោះគឺជាពិធីមួយដើម្បីជួបជុំសប្បាយជាមួយបងប្អូនប្រជាពលរដ្ឋនិងជាការកម្លាំងជាការប្រជែងកម្លាំងមួយរបស់បងប្អូនប្រជាកសិកររបស់យើងទូទាំងប្រទេស
ដែលព្រះមហាក្សត្រនៅក្នុងសម័យកាលនោះគឺទ្រង់បានរៀបចំពិធីនេះឡើងដើម្បីជួបជុំបងប្អូនប្រជាពលរដ្ឋជាកាដូមួយសប្បាយរីករាយទាំងអស់គ្នាចា៎ហើយក៏ដើម្បីរំលឹកគុណដល់វីរភាពបាទហើយក្លាហានរបស់ខាងតបកាលហ្នឹងជើងទឹកបាទនៅរស័យរស័យដឹងណាដឹងហើយល្អណាស់ឃើញថាមួយផ្នែកទៀតនោះគឺរំលឹកទៅដល់គុណបុណ្យបារមីក៏ដូចជាគំរូវរៈភាពដ៏អស្ចារ្យនៃវិញ្ញាណខណ្ឌរបស់បុព្វបុរសរបស់យើងដែលជាកងទ័ពជើងទឹកជើងទឹកកាលពីបរមកាលនោះគឺថាមានកម្លាំងអង្គអាចក្លាហានមានសត្រូវទាំងឡាយមិនអាចចូលមកយាយីប្រទេសកម្ពុជារបស់យើងបានទេកាលពីសម័យដើមបាទអញ្ចឹងគឺថាពិធីនេះយើងតែងតែមើលឃើញនៅក្នុងខេត្តមួយចំនួនគឺធ្វើបដាបដាហើយមានខេត្តដូចជាសិមរៀបអីមិនដឹងទេនៅឯខាងបាត់ដំបងមិញណាចាបាត់ដំបងនៅកណ្ដាលនៅកណ្ដាលហើយនឹងមានស្វាយរៀងមានអីទៀតច្រើនបាទតែគាត់បានរៀបចំវិធីហ្នឹងឲ្យបងប្អូនសប្បាយហើយបន្ទាប់ពីសប្បាយខែថៃទូកណាដែលគាត់អាចមានលទ្ធភាពមកទីត្រីភ្នំពេញទៀតចាទូកណាដែលមើលទៅប្រកួតប្រជែងឈ្នះគេក្នុងចំណោមហ្នឹងគឺត្រូវបានជ្រើសរើសមកប្រណាំងនៅរាជធានីភ្នំពេញណែល្អដែរតារៀងស្អីរងក្បាលទូកហ្នឹងចាខ្ញុំគិតដែរអ្នកត្មងទៅគិតសុំមួយបច្ចេកទេសយើងមួយរាត់ជាមួយស្អីហើយដាក់ទូកក្បាលដាក់ទូកមកហើយរងក្បាលទូកយើងសនុំពោគេឲ្យគណៈកម្មការជ្រើសរើសប័ត្រម៉ាឌីសូនចាឈ្មោះអីធានអមមានជ័យសេរីអីចឹងទៅហ៎បាទដាក់ចឹងទៅមកក្រុមមកឲ្យរាងស្អីលូតម៉ាឌីសូននៅមុខក្បាលទូកចាលោមើលណាអូឥឡូវស្មៃលើបានទេបងបងប្អូនក៏ថតផងប្រហែលខំគេតែឯងហ្នឹងគេរងមកប្របីនៃក្បាច់អីចាក់ក្បាច់ពេញនឹងឯងទៅនេះអីគ្រុតតែករឹកអីជួយយើងសុំផ្លែកទៅព្រោះយើងទៅថ្ងៃអនាគត100ឆ្នាំទៀតយើងក៏ខ្លាចជាបុរាណដែរចានេះយើងចូលលក្ខណៈផ្លែកឈួនដែរចាបាទអត់ទៅចឹងទៅតាមហ្នឹងណាអកូនឥឡូវនេះទៅបន្តពីរឿងពិធីបុណ្យដ៏សប្បាយនោះយើងទៅមើលរឿងខ្លះដែលមិនសូវសប្បាយខេត្តកណ្ដាលណាណារឿងស្អីចាខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺកំពុងតែប្រកាសអាសន្ននៅក្នុងតំបន់មួយចំនួនមានទឹកជន់លិចរៀងគ្នាតានៅឯស្ទឹងព្រៃថ្នោតបាទទប់លែងជាប់ហើយដល់សូមបញ្ជាក់គេទេមើលតិចអោបងប្អូនមើលទៅនៅស្ទឹងព្រៃថ្នោតថ្ងៃនឹងហ្មងថ្ងៃនឹងម៉ោងនឹងហ្មងគឺជាព័ត៌មានទាន់ហេតុការណ៍ដែលបងប្អូនយើងបានផ្ញើមកឲ្យក្រុមការងាររបស់យើងទៅបញ្ជាក់ប្រធានទៀតនៅស្ទឹងព្រៃថ្នោតនោះទប់លេខជាប់ហើយបើចង់នៅបើចង់ទៅបាទកំពុងសោមត្រូវតែវាងទៅតាមផ្លូវជាតិលេខ3ចា៎ណាសូមបងប្អូនជម្រាបជ្រាបបែកខាងពេញនៅវេលាម៉ោង9បាទព្រឹកមិញហើយវាល្ងាចនឹងដែរគេថានៅក្នុងរដូវវស្សាចុងឆ្នាំនេះភ្លៀងធ្លាក់ជាបន្តបន្ទាប់ធ្វើឲ្យនៅក្នុងស្ទឹងព្រៃថ្នោតនោះទឹកឡើងខ្លាំងរហូតដល់ហូរកាត់លើថ្នល់ប៉ះពាល់នៅត្រង់ចំណុច6សង្កាត់ឯណោះបានបង្កឲ្យប្រជាពលរដ្ឋព្រួយបារម្ភនិងជួបមានការលំបាកក្នុងការធ្វើដំណើរបាទទឹកលិចដល់បងប្អូនដឹងថាដល់ណាបងប្អូនមើលខ្លួនឯងទៅបាទដល់ជង្គង់ដល់ខ្លះទឹកដល់កលៀននោះបាទនោះទឹកលិចហូរហើយស្អីចា៎បាទទឹកហូរហើយមួយទៀតបើតាមប្រភពព័ត៌មានដែលយើងបានដឹងនោះគឺសង្កាត់ទាំង6នេះកំពុងតែប្រឈមនឹងការជន់លិចខ្លាំងទី1គឺសង្កាត់ទៀន2សង្កាត់កងណយទី3សង្កាត់បង្រោពង្រោលិចខ្លាំងជាងគេនៅសង្កាត់ពង្រោហ្នឹងគឺលិចខ្លាំងជាងគេទី4សង្កាត់សាក់អំពៅទី5សង្កាត់ស្ពានថ្មទី6គឺសង្កាត់រលួសដែលសរុបទៅមានចំនួន17ភូមិដែលកំពុងតែជួបបញ្ហាយ៉ាងធ្ងន់ធ្ងរចំពោះបញ្ហាទឹកលិចហ្នឹងឯងនៅព្រឹកនេះដែរគេឃើញថាមានកម្លាំងបញ្ជាការខណ្ឌនគរប៉ូលីស PM អាជ្ញាធរមូលដ្ឋាននិងប្រជាការពារភូមិសហការគ្នាដើម្បីចុះទៅຈັດវិធានការនៅទីនោះទប់ស្កាត់នឹងដាក់សញ្ញាផ្សេងៗកុំឲ្យបងប្អូនប្រជាពលរដ្ឋមានការធ្វេសប្រហែសហើយសូមឲ្យបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាអរគុណដល់បងៗអាជ្ញាធរបងមខាមន្ត្រីកងរាជវុធហាត់និងប្រជាការពារភូមិក៏ដូចជាអាជ្ញាធរមូលដ្ឋានតែម្ដងដែលលោកយកចិត្តទុកដាក់រក្សានៅសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋហើយបងប្អូនប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ក៏ដឹងដែរព្រោះទឹកអត់មានយោគយល់ទេអត់មានចុះ MOU ជាមួយយើងទេបាទគឺអត់មានសារណៈយោគយល់អីទេកាលណាតែបុកខ្លាំងមកទៅទាំងឡានទៅទាំងម៉ូតូដូចនៅកូរ៉េចឹងតែស្អីឃើញទៅប្រទេសកូរ៉េពេលភ្លៀងបុកខ្លាំងមកឡាននេះលំបាកផៅទាំងអស់ចូលទៅក្នុងទឹកបាទបលាយទឹកសមុទ្រអីចឹងទៅចាអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នដល់ខ្លួនឯងផ្លូវណាបុកខ្លាំងគួចខ្លាំងសូមកុំបថយជួនកាលផ្លូវខ្នល់ហ្នឹងស្អីវាផ្លូវដីទេគ្រោះអីចឹងទៅមើលទៅនៅទឹកប៉ំប៉ំប៉ុន្តែយើងធ្វើដំណើរទៅតិចមុខខ្លាំងមកដាច់ទាំងផ្លូវនេះគឺទៅទាំងយើងទាំងដល់ណាបាទនេះជាគ្រោះថ្នាក់មួយសូមបងប្អូនបាទជួយការពារនិងប្រុងប្រយ័ត្នដល់ខ្លួនឯងគឺប្រយ័ត្នខ្លួនអត់ប្រយ័ត្នខ្លួនឯងសម្រាប់បងប្អូនដែលចង់ទៅកាន់ខេត្តបរសៃនោះបាទក
ខាងក្រសួងធនធានទឹកបានធ្វើការប្រកាសឲ្យសូមមេត្តាផ្អាកតាមបណ្ដោយផ្លូវជាតិលេខ4ណាបាទចាំគឺតាត់កុំទៅតាមផ្លូវជាតិលេខ3វិញចាំរត់កាត់កពតចាំទៅកាត់កពតទៅត្រង់លពៅឡើងទៅកាត់ត្រង់វាលរិញចានេះដូចស្គាល់ផ្លូវហើយត្រង់លពាំងលពៅនោះសូមបងប្អូនប្រយ័ត្នសត្វពាហនៈផងជាពិសេសក្បីឲ្យនឹងគូរត់ពេញវាលហ្មងចាស្រុកទាំងស្អីហ្នឹងអរគុណទៅបន្តទៀតបងប្អូនមានរឿងអីតាចានិយាយរឿងបសេអនុឥឡូវយើងបន្តទៅរឿងបសេអនុតែម្ដងទៅលោកឈិនចាគឺឯកឧត្តមយុនមីនប្រមានដល់មន្ត្រីជំនាញខាងសំណង់និងសូរិយោដីខេត្តព្រះសីហនុឲ្យបញ្ឈប់ទង្វើខុសឆ្គងកន្លងមកជាបន្ទាន់គណៈសំណង់ឥតច្បាប់ចំនួន 71% បានកំពុងកាត់ឡើងមនុស្សរឿងចាស់តែស្ថិតនៅលើទឹកដីថ្មីតែទឹកដីចាស់ដែរតែចំណាត់ការថ្មីថ្លែងក្នុងពិធីសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីខេត្តព្រះសីហនុកាលពីរសៀលថ្ងៃទី14ខែតុលាឆ្នាំ2016អាយដាមយុនមីនអភិបាលខេត្តកំពតបានអញ្ជើញអភិបាលខេត្តព្រះសីហនុបានបញ្ជាក់ថាសំណង់គ្មានច្បាប់និងសំណង់រំលោភច្បាប់នៅខេត្តព្រះសីហនុគិតមកដល់ខែតុលាឆ្នាំ2016នេះមានរហូតដល់ 71%ឯកឧត្តមអភិបាលខេត្តបានបន្តថាមូលហេតុនាំឲ្យមានការរំលោភច្បាប់ដល់ថ្នាក់នេះគឺបណ្ដាលមកពីមនុស្សតែពីរក្រុមនោះទេទី1គឺម្ចាស់សំណង់និងទី2គឺមន្ត្រីជំនាញសូរិយោដីតែម្ដងមិនទាន់បានបំពេញការងារដោយយកច្បាប់ជាគោលឯកឧត្តមយុនមីនក៏បានក្រើនរំលឹកនិងប្រមានធ្ងន់ធ្ងរដល់មន្ត្រីជំនាញពាក់ព័ន្ធទាំងឡាយដែលជាប់ពាក់ព័ន្ធក្នុងបញ្ហានេះត្រូវបញ្ឈប់ជាបន្ទាន់និងត្រូវរួមគ្នាខិតខំដោះស្រាយនិងបំពេញការងារដោយអនុវត្តតាមច្បាប់ជាគោលកំអាងតែអំណាចខាងនេះខាងនោះអត់សោះមួយវិញទៀតមន្ត្រីជំនាញខ្លួនឯងកុំចេះតែស៊ីផ្ដេសផ្ដាសប្រយ័ត្នកើតរោគចាសសូមស្ដាប់នៅប្រសាសន៍ឯកឧត្តមយុនមីនយើងឃើញយើងអូត្រុកទៅចិត្ត100%មានបាក់មកពីជួលគាត់ថាទៅពីជាទៅបន្តៃដល់ជាវត្តមាននេះទៅយ៉ាងណាបន្តៃដល់វត្តមានទៅទៀតតែរៃតែជាមន្តាហេតុកាច់ចាក់មិនបានមានដំណើរគុំណាមួយច្បាប់ណាស់អាបានយើងនិយាយបានតែតែចុះរុញតែសម្រាប់ចិត្តថាត្រូវតែជាថាយើងកាត់ខ្លួនតែនិយាយបិទកាត់ថាទៅបីបានជួបជ័យនិងជួបជ័យត្រូវខ្លួនចំទុំទៅតាមបោះកម្លាំងនៃការកិច្ចជួយខិតខំជួយនឹងការពីចុងឡើងឆ្នាំបងប្អូនគួរតែលើហត់ទៅតាមចិត្តទៅថាទាំងគូតាមការដែលនាំមកយើងខ្ញុំគឺគឺបើថាការបង្កងអត់ធ្វើរបស់ពលរដ្ឋឯកបញ្ហាហើយកំណត់ចិត្ត100%អត់បានតែកិច្ចវិទ្យាកំណត់ចិត្ត100%ជាងកាត់ចិត្តដែលថាអមិនបាក់ទូបន្ថែមទៅកាត់ចិត្តពីរូបពីរនេះមនុស្សទី1គឺជាម្ចាស់កំណត់តែគាត់ហើយរូបទី2គឺមន្ត្រីយើងគូបញ្ជាក់ផងដែរថាបញ្ហាខាងលើនេះបើតាមប្រភពសមមិនបញ្ចេញឈ្មោះលួចខ្សឹបប្រាប់ឲ្យដឹងថាសំណងរំលោភច្បាប់ទាំងនេះភាគច្រើនគឺបានបន្សល់ទុកមកពីថ្នាក់ដឹកនាំថ្នាក់ដឹកនាំជំនាន់មុនមុនបញ្ហានេះបានបន្សល់នូវភាពស្មុគស្មាញជាខ្លាំងរហូតមកដល់បច្ចុប្បន្ននេះទោះបីជាយ៉ាងនេះក្តីលោកអភិបាលខេត្តព្រះសីហនុថ្លែងដោយមានការតាំងចិត្តយ៉ាងមុតមមថានឹងជំរុញសំណងខុសច្បាប់ទាំងឡាយនោះត្រូវរត់រកច្បាប់ត្រឹមត្រូវនិងស្នើដល់មន្ត្រីជំនាញពាក់ព័ន្ធទាំងឡាយត្រូវសហការគ្នាបំពេញភារកិច្ចឲ្យបានល្អឡើងវិញដោយយកច្បាប់ជាគោលបាទពិចារណាថាពេលដែលស្រុកកើតកលយុគកើតសង្គ្រាមត្រូវការអ្នកក្លាហានមែនណាចាដល់ស្រុកយើងសានត្រានត្រូវការច្បាប់ត្រូវការវិន័យបងនិយាយទៅ 71% ច្រើនមែនតើលោកឈិនស្ទើរតែចំអស់ទៅហើយ 71% ច្រើនអញ្ចឹងបានជាស្ទះម៉េះខេត្តព្រះសីហនុចាយើងមើលទឹកភ្លៀងដំដងហើយសមុទ្រនៅនោះចាមើលឆ្ងាយណាហូរអត់រួចហូរមិនរួចចូលបោះសំណងលើផ្លូវលូអស់ហើយណាចូលបើអត់មានសមុទ្រទៀតគិតមិនទៅបើអត់មានសមុទ្រទៀតជីកព្រែកចាបាទជីកព្រែកផៃលេងអីវិញនេះជាចំណុចមួយដែលយើងខ្ញុំសូមសាទរចំពោះឯកឧត្តមយុទ្ធមានអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុមិនមែនថាកាលពីចំនួនមុននោះស្រុកយើងមានសង្គ្រាមអីទេប្រហែល2-3ឆ្នាំ4 5ឆ្នាំមុនហ្នឹងណាចាក៏ប៉ុន្តែខ្ញុំចង់ប្រៀបធៀបទៅនឹងស្រុករបស់យើងនៅពេលដែលគ្មានគេហៅថាសន្តិភាពឬក៏ភាពអនាធិបតេយ្យច្រើនហាក់ដូចជាប្រទេសមួយដែលគ្មានច្បាប់កំណត់អញ្ចឹងចាប៉ុន្តែយើងគឺសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកទទួលរងនូវភាពអយុត្តិធម៌ខ្លះទៀតក៏ទទួលបាននូវយុត្តិធម៌ជ្រុលពេកណារឿងស្អីគាត់មានលុយមានកាក់ទៅចង់ធ្វើអីស្រេចចិត្តរបស់គាត់
ហើយពេលពាក់ព័ន្ធនឹងអាជ្ញាធរមួយចំនួនលោកអត់សូវបានគិតអំពីប្រយោជន៍ទៅថ្ងៃអនាគតផងគាត់គិតតែពីហោប៉ៅរបស់គាត់ដូចឯកឧត្តមបានមានប្រសាសន៍លើកឡើងមិញគាត់ថាកុំចេះតែហូបប្រេះប្រាស់ពេកប្រយ័ត្នឆ្លងរោគណែឥឡូវរោគដល់ហ្នឹងចារោគគឺបានន័យថាជំងឺទាំងឡាយគឺជាជំងឺដល់សង្គមជាតិរបស់យើងបងប្អូនប្រជាពលរដ្ឋឬក៏បងប្អូនជំនាន់ក្រោយឥឡូវមិនដល់បងប្អូនដល់ឯកឧត្តមយុទ្ធមានជាអភិបាលនៅគណៈអភិបាលខេត្តទៅពិបាកដល់ស្រីប៉ុណ្្នឹងហើយចាព្រោះអីការពីជំនាន់មុនការគ្រប់គ្រងការដោះស្រាយអត់មានគេហៅថាលក្ខណៈស្តង់ដាការគ្រប់ច្បាប់ត្រឹមត្រូវចាអញ្ចឹងធ្វើឲ្យសិក្សាឃើញដល់ 71% ខាងស្អី 71% អញ្ចឹងសួរតើតើសម្ដងនីមួយនីមួយខាតប៉ុណ្ណាទៅបងប្អូនឯគាត់ធ្វើឡើង4 5ជាន់វាយធ្វើឡើងលើថាវាយចោលធម្មតាកាលណាតើអនុវត្តច្បាប់ត្រឡប់មកវិញគឺមិនត្រូវវាយចោលចាណាដូចឧទាហរណ៍ថាលើមាត់សមុទ្រសម្ដេចបានមានប្រសាសន៍ហើយបានចេញនៅអនុក្រឹត្យដើម្បីណែនាំទៅដល់ឈ្មោះឬក៏ជាការអនុវត្តច្បាប់ទូទៅតែម្ដងថានៅតំបន់មាត់សមុទ្រឬមាត់ឆ្នេរផ្សេងផ្សេងចម្ងាយទុកចម្ងាយដល់ទៅ50ម៉ែត្របាទអញ្ចឹងសំណងទាំងឡាយណាដែលរំលោភបំពានទៅលើតំបន់ឆ្នេរក៏ត្រូវតែបានដកថយណាឯដាំយុទ្ធមានកាលពីខែកន្លងទៅឯដាំក៏បានទៅនៅស្រ័យគេហៅថារុះរើចេញចារុះរើចេញនៅលបងដែលហុំព័ទ្ធមិនដឹងថាពីឆ្នាំណាមកទេព័ទ្ធសង្កសីពណ៌ខៀវនឹងថាស្អីទៅឃើញហើយមានសង្កសីពណ៌ខៀវនឹងព័ទ្ធចោលរាប់ឆ្នាំមិនបានឃើញធ្វើអីសោះដីហ្នឹងអញ្ចឹងក្នុងលបងនឹងคล้ายទៅជាអីคล้ายទៅជាជំរកមូសបាទហើយមូសនឹងមិនមែនមូសធម្មតាទេគឺមូសទៅដោយមិនមូសសត្វមូសទេគឺអ្នកប្រព្រឹត្តគ្រឿងញៀននោះចាបាទចោលកម្មនៅពូនជ្រោកនៅនឹងអ្នកសើគ្រឿងញៀនជួយដោះគ្រឿងញៀននៅក្នុងនឹងទៅចាប់ឯណាក្នុងដីគេបាទពាត់លបងជាតិអញ្ចឹងឯដាំបានចាត់ការទៅលើរឿងនេះឃើញថាមានប្រសិទ្ធភាពល្អហើយឥឡូវបានមកដល់រឿងពាក់ព័ន្ធទៅនឹងសំណង់ណាសំណង់ផ្សេងផ្សេងដែលអត់មានច្បាប់ត្រឹមត្រូវជាមួយនឹងដែនដីនគររូបនៃកម្មនឹងសំណង់សំណង់ទាំងឡាយកាលណាតែខុសច្បាប់ប្រកាសជាប៉ះពាល់ហើយបើមិនផ្លូវខ្នល់សាធារណៈទេប៉ះពាល់បន្លាយប៉ះពាល់លូអញ្ចឹងទីនៅក្នុងឯខេត្តប្រសិទ្ធនុផ្ទាល់តែម្ដងភ្លៀងតែ2ម៉ោងបាច់ច្រើនទេលិចដែនពេមកចាហើយធ្វើបងប្អូនវិជ្ជាប្រវត្តិឆ្ងល់ហើយឆ្ងល់ទីថាខេត្តដូចជិតសមុទ្រចុះហេតុអីក៏ទឹកហូរទៅព្រោះហូរតាមណាបើអត់មានផ្លូវទឹកហូរណានេះជាចំណុចមួយដែលបងប្អូនវិជ្ជាប្រវត្តិលោកមានការមិនពេញចិត្តការពីការរៀបចំឬជាការចេះតែទទួលនៅសំណូកប៉ាន់មួយចំនួនធ្វើឲ្យសំណង់ផ្សេងផ្សេងចេះតែកសាងបែបអនាធិបតេយ្យរញ៉េរញ៉ៃគ្មានច្បាប់ទម្លាប់យើងសង្ឃឹមថាអាដាមយុនមានលោកនឹងចាត់វិធានការឲ្យបានល្អនិងមើងម៉ាត់បំផុតទៅលើដំណោះស្រាយនេះបាទអរគុណរៀងសៃបងអូនទៅបន្តទៀតណាចាទៅរឿងអេសានឥឡូវនេះបានមកដល់ភ្នំពេញហើយបាទរឿងលោកវីព្រឹងដែលយើងលើកឡើងមិញណាចាកាលពីសប្តាហ៍កន្លងទៅយើងខ្ញុំបានជម្រាបជូនពាក់ព័ន្ធទៅនឹងការចាប់ខ្លួនលោកយាយព្រឹងដែលល្បីខាងជួយដូរឈើនៅតំបន់អេសានឥឡូវនេះមានរឿងថ្មីមួយទៀតដែលបងប្អូនរងចាំស្ដាប់ដែរគឺយាយព្រឹងដែលជាមេឈ្មោះដ៏ល្បីឈ្មោះត្រូវបានតុលាការសាលាដំបូងរាជធានីភ្នំពេញសម្រេចដាក់ពន្ធនាគារបណ្ដោះអាសន្នបាទមេឈ្មោះឈ្មោះដ៏ល្បីឈ្មោះយាយព្រឹងហៅហេងសំលៀងនៅខេត្តស្ទឹងត្រែងដែលល្បីជាមេឈ្មោះឈើដល់ល្បីប្រចាំនៅភូមិភាគអេសានហើយគ្មានសមត្ថកិច្ចឬអាជ្ញាធរមួយណាដែលឬក៏រួមជាមួយនឹងជំនាញណាប្រិឈើណាមួយចំនួនដែលហ៊ានប៉ះពាល់ទៅលើមុខចំនួនរបស់លោកយាយដែលល្បើច្បាប់នោះទេដូច្នេះសូម្បីតែរាល់សកម្មភាពប្រមូលទិញឬក៏ដាក់ការដឹកជញ្ជូនស្តុកទុកឬក៏បន្តដឹកទៅលក់នៅប្រទេសវៀតណាមនៅល្ងាចថ្ងៃទី16កន្លងទៅនេះឃើញថាដល់ត្រូវបានបាត់ចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនបន្តអសន្នបន្ទាប់ពីតំណាងអាយកាចោទប្រកាន់3បទល្មើសណោះ3បទល្មើសអញ្ចឹងតំណាងអាយកាចោទប្រកាន់3បទល្មើសមេឈ្មោះឈើខុសច្បាប់ហេងសំនៀងហើយជាព្រឿងត្រូវបានតំណាងអាយកាចោទប្រកាន់ពីបទប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតនិងប៉ុនប៉ងលួចបាទគឺមួយគឺមានអត់មានលិខិតអនុញ្ញាតប៉ុនប៉ងលួចនិងបទប្រឆាំងអ្នករាជការសាធារណៈចា3ករណី3ករណីអំពីបទល្មើសហ្នឹងដោយមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅត្រង់ចំណុចភូមិឃុំអូបាទអូរុស័យកណ្ដាលស្រុកស៊ីមបូកបាទខេត្តស្ទឹងត្រែងកាលពីថ្ងៃទី12ថ្ងៃទី13ខែតុលាឆ្នាំ2016តាមបញ្ញត្តិមាត្រា98នៃច្បាប់ស្ដីអំពីព្រៃឈើនិងមាត្រា361និងមាត្រា503នៃក្រមព្រហ្មទណ្ឌ
បាទនេះគឺជាការបញ្ជាក់ច្បាស់របស់តំណាងអាយិកាសាលាដំបូងរាជធានីភ្នំពេញលោកបានបញ្ជាក់ថាយាយព្រឹងត្រូវបានចោទប្រកាន់ពី3ករណីបាទសូមជម្រាបម្ដងទៀតទី1គឺការប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតហើយ2នោះគឺប៉ុនប៉ងលួចហើយទី3គឺបទប្រឆាំងនឹងអ្នករាជការសាធារណៈបាទដែលមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅភូមិឃុំខាងលើដែលខ្ញុំជម្រាបជូនដល់បាញ់មិញបាទជនជាប់ចោទត្រូវបានបញ្ជូនខ្លួនមកឃុំបណ្ដោះអាសន្ននៅពន្ធនាគារល្ងាចថ្ងៃទី16បាទម្សិលមិញណាចា៎បាទថ្ងៃទី16ម្សិលមិញនេះបន្ទាប់ពីសមាជិកក្នុងក្រុមការងារស្រាវជ្រាវព័ត៌មាននិងការបង្ក្រាបបទល្មើសព្រៃឈើកងរាជអាវុធហត្ថលើផ្ទៃប្រទេសបាទខាត់ខ្លួននៅទឹកដីស្ទឹងត្រែងរួចស្នើសុំបដូរសមាជិកតុលាការពីសាលាដំបងខេត្តស្ទឹងត្រែងមកកាន់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែតុលាឆ្នាំ2016នេះគូរំលឹកថាកងកម្លាំងសមាជិកនិងក្រុមអ្នកស្រាវជ្រាវព័ត៌មាននឹងការបង្ក្រាបបទល្មើសព្រៃឈើកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចុះទៅបង្ក្រាបនៅទីតាំងស្តុកឈើប្រណិតល្មើសច្បាប់នៅត្រង់ចំណុចដីចំការក្នុងភូមិឃុំអូរឫស្សីកណ្ដាលស្រុកសៀមបូកខេត្តស្ទឹងត្រែងកាលពីថ្ងៃទី12ខែតុលាឆ្នាំ2016កន្លងទៅនេះដោយមានការសហការផងជាមួយនឹងបាទរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងនិងមានការសម្របសម្រួលពីតំណាងអាយកាសាលាដំបូងខេត្តស្ទឹងត្រែងតែម្ដងបាទនៅក្នុងនោះគឺមានឈើប្រណិតចំនួន6រថយន្តបាទ6រថយន្តណាស់ស្អីចាគឺប្រភេទរថយន្តហ្នឹងគឺម៉ាកសាំងយ៉ុង6រថយន្តហើយនៅក្នុងនោះគឺនឹង6រថយន្តបែនទៀតមាន6រថយន្តម៉ាកសាំងយ៉ុងហើយ6រថយន្តបែនទៀតតែបែនធំណាស់ដែលមានការដឹកជញ្ជូនវត្ថុតាងទាំងនោះធ្វើរហូតដល់ទៅម៉ោង12រំលងអធ្រាត្រឈានចូលដល់ថ្ងៃទី13ខែតុលាឆ្នាំ2016នោះរួចរាល់បាទក្រោយមកមាននៅក្នុងចន្លោះពេលម៉ោង4ថ្ងៃថ្ងៃទី13ហ្នឹងគឺតែប្រហែលម៉ោងទេថាស្អីពីល្ងាចរហូតដល់ម៉ោង12យប់អញ្ចឹងគឺ4ម៉ោង5ម៉ោងហ្នឹងរហូតដល់ម៉ោង4រៀបភ្លឺស្រាប់តែយីព្រឿងហ្នឹងគាត់មានក្រុមការងាររបស់គាត់ខុបខិតគ្នាបាទជាមួយនឹងមន្ត្រីជំនាញព្រៃឈើនៅសង្កាត់អូពមន់ឈានចូលទៅឲ្យអនុញ្ញាតឲ្យយីព្រឿងហ្នឹងចូលទៅក្នុងកន្លែងស្តុកឈើហ្នឹងចូលទៅកន្លែងស្តុកឈើក៏ត្រៀមនឹងលើកឈើរបស់គាត់ដោយមានយកនៅក្រុមកម្មការរបស់គាត់ដល់ទៅ6 7នាក់បាទចូលទៅក្នុងហ្នឹងដើម្បីត្រៀមបាទគឺដើម្បីត្រៀមយកនៅឈើទាំងអស់ហ្នឹងចេញបាទសូមជម្រាបជូនបន្តទៀតគឺការខុបខិតជាមួយនឹងមន្ត្រីដែលជំនាញរដ្ឋបាលព្រៃឈើបាទសង្កាត់ពមន់ឈានទៅដល់ឲ្យយីព្រឿងយករថយន្ត2គ្រឿងនិងកម្មករ10នាក់បាទដើម្បីចូលទៅស្នាក់ការរដ្ឋបាលព្រៃឈើបាទជាកន្លែងរសាទុកនៅវត្ថុតាងដោយដឹកចេញអំពីកន្លែងរសាទុកតែសកម្មភាពនេះត្រូវបានកងកម្លាំងសមត្ថកិច្ចក្រុមអ្នកក្រុមការងារស្រាវជ្រាវព័ត៌មាននិងបង្ក្រាបបទល្មើសព្រៃឈើកងរាជវុធហត្ថលើផ្ទៃប្រទេសឃើញក៏ធ្វើការឃាត់ខ្លួនយីព្រឿងក្នុងបទល្មើសជាក់ស្ដែងនិងបាញ់គម្រាមមួយគ្រាប់ទើបធ្វើឲ្យកម្មករយ៉ាងតិច10នាក់រត់គេចខ្លួនចូលក្នុងព្រៃបែកបាត់ជើងសរព្រាតតែម្ដងបាទនេះគឺជាព័ត៌មានមួយនៅតំបន់ឥសានគាត់មិនមែនតែមានការសហការជាមួយនឹងមន្ត្រីជំនាញនៅក្នុងតំបន់នោះទេគាត់សុខចិត្តហ៊ានធ្វើនៅសកម្មភាពមួយចំនួនដែលថាមាក់ងាយមើលទៅដល់កម្លាំងសមត្ថកិច្ចរបស់យើងទៀតណាអ្នកស្រីអញ្ចឹងនៅបាត់ល្មើសនេះធម្មតាយើងតែងតែបានស្ដាប់ហើយនៅប្រសាសន៍ថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីកងវិវត្តហាត់ដូចជាអាដាមសាសខាដែលលោកជាប្រធានគណៈកម្មការក្នុងការចុះត្រួតពិនិត្យលើបាត់ល្មើសព្រៃឈើនៅក្នុងតំបន់នេះដែរដើម្បីត្រួតពិនិត្យហើយនឹងចាត់វិធានការទៅលើទឹកប្រាក់ដល់ទៅច្រើនដល់ទៅ500លានដល់ទៅ500លានរៀលឡើងដើម្បីចាត់វិធានការនេះឲ្យមានប្រសិទ្ធភាពប៉ុន្តែយាយព្រឿងក៏ឡងមកគាត់មិនបានគោរពគាត់មិនបានអនុវត្តទៅតាមកិច្ចការអ្វីដែលជាការហាមឃាត់របស់អាជ្ញាធរជំនាញឬក៏ថ្នាក់ដឹកនាំទេអញ្ចឹងសូមបងប្អូនបច្ចេកទេសមើលសូមរិះសិចង់ស្ដាប់ឯងយាយព្រឿងការនិយាយពីខែមុនក៏និយាយថាម៉េចចាគាត់បន់ស្រន់គាត់អត់ធូបអត់ធូបឥឡូវសូមបច្ចេកទេសដាក់ទំនាយណាតាំងមើលបច្ចេកទេសសូមស្ដាប់តិចមើលអ្នកកសិករទាំងឡាយទាំងអស់គ្នាធ្វើសក្តិសិទ្ធិទៅតាមរោគស៊ីកាបើថាយើងគោះនៅក៏យ៉ាងម៉េចឲ្យត្រង់អាមនុស្សល្អកុំឲ្យទៅធ្វើមាត់ផ្សេងចិត្តឆឹងណានៅលើមានមេឃនៅក្រោមមានដីតាមផ្លូវមានអ្នកតៃហោងណាធ្វើយ៉ាងម៉េចឲ្យសក្តិសិទ្ធិអាពួកជុំរោគស៊ីបានចែកគ្នារស់តិចតួចណាតាមនេះហើយធ្វើបីកុំឲ្យថាមានវេកបើថាទទួលពាកលៀងមន់គេហើយយើងកុំទៅបាបគេបើចាក់ក្លាប់ឡានខ្លួនឯងវើយអ្នកកសិករ
ទាំងឡាយទាំងអស់គ្នាធ្វើស័ក្តិសិទ្ធិណាទៅតាមរោគស៊ីកាមើលថាយើងគោះនៅធ្វើយ៉ាងម៉េចឲ្យត្រង់អាមនុស្សល្អកុំអត់មិនដែរស្អីចាមិនដឹងថាសមត្ថកិច្ចណាខ្លះទេដែលជាប់ពាក់ព័ន្ធនៅថាយកលុយគាត់ហើយបាទនៅតែចាប់គាត់ណាមិនដឹងថាមានយកចាប់និយាយចេះឥឡូវនេះគាត់និយាយថាលើខាងលើមានមេឃខាងក្រោមមានដីហើយខាងនឹងមានព្រៃសម្រាប់គាត់ដឹកចាប្រសិនបើសមត្ថកិច្ចមិនព្រមសហយកលុយគាត់ហើយមិនសហការជាមួយគាត់សូមឲ្យក្លាប់ឡានក្លាប់អីចឹងទៅបើតាមខ្ញុំដឹងទោះបីកិច្ចសន្យាយ៉ាងស្អីនិយាយពីច្បាប់វិញចា៎ព្រោះអីនិយាយពីច្បាប់ហ្នឹងកិច្ចសន្យានិយាយអំពីការអ្នកណាមួយដែលធ្វើកិច្ចសន្យាខុសច្បាប់ឧទាហរណ៍ខ្ញុំឧទាហរណ៍ណាធ្វើកិច្ចសន្យាលក់គ្រឿងញៀនចា៎ធ្វើកិច្ចសន្យាជួយដូរផ្លូវភេទធ្វើកិច្ចសន្យាលក់អាវុធឬក៏ធ្វើកិច្ចសន្យាអ្វីមួយសម្រាប់មនុស្សវាមានការចាយមែនណាអត់បានសម្រាប់ណាអត់បានធ្វើអានឹងខុសកិច្ចសន្យាមែនក៏ប៉ុន្តែយើងត្រូវដឹងថាកិច្ចសន្យានឹងវាសុពលអត់វាស្របច្បាប់អត់ណាកិច្ចសន្យាទាំងអស់គឺឲ្យតែធ្វើទៅស្របច្បាប់ត្រឹមត្រូវមិនបានត្រូវការហាមឃាត់អំពីច្បាប់នោះកិច្ចសន្យានោះមានសុពលហើយមិនមានការលំអៀងឲ្យបុគ្គលណាមួយភ្ជាប់រងនៅផ្សាសនាកម្មភាគីនៃកិច្ចសន្យាចា៎ក៏ប៉ុន្តែនិយាយព្រឹងគាត់និយាយពីសម្បត្តិខ្ញុំចង់និយាយនេះគឺប្រៀបធៀបទៅសម្បត្តិរបស់គាត់សម្បត្តិរបស់គាត់គឺសូមឲ្យអ្នកដែលយកលុយរបស់គាត់នឹងជួយសម្រួលគាត់ឲ្យបានជោគជ័យកុំយកលុយគេឲ្យចាប់គេទៀតចា៎អញ្ចឹងយើងមិនខុសគ្នាទេព្រះលោកម្ដាយចេះតែជួយមនុស្សអាក្រក់ហើយទៅកាច់មនុស្សល្អទេមែនទេបារមីលោកមើលឃើញតើអ្នកប្រព្រឹត្ត